ពាក្យ5 clear ដែលជួយឲ្យអតិថិជនធ្វើការសម្រេចចិត្តទិញផលិតផលនិងសេវាកម្មរបស់យើងបានលឿនជាងមុនយើងនឹងថានៅពេលអតិថិជនគាត់មកទិញផលិតផលឬក៏សេវាកម្មរបស់យើងគាត់ពេលខ្លះគាត់ពិបាកក្នុងការសម្រេចចិត្តដែរដើម្បីទិញផលិតផលពេលខ្លះយើងពិបាកដើម្បីឲ្យអតិថិជនទិញផលិតផលរបស់យើងព្រោះយើងអត់មានអីដើម្បីចងចិត្តរបស់គាត់ឲ្យគាត់សម្រេចចិត្តឲ្យបានលឿនណាជួនអីគាត់យកទៅគិតមើលសិនថ្ងៃនេះខ្ញុំនឹងផ្ដល់ជូននៅពាក្យ5 clear ដែលជួយឲ្យអតិថិជនសម្រេចចិត្តបានលឿនជាងមុនពាក្យទី1គឺពាក្យថាយូឬក៏យើងជាភាសាខ្មែរយើងថាអ្នកដែលសំដៅទៅលើឈ្មោះរបស់អតិថិជនយើងដឹងថាឈ្មោះគឺមានសារៈសំខាន់បំផុតសម្រាប់មនុស្សទាំងអស់គ្នាមិនថាខ្ញុំមិនថាអ្នកទាំងអស់គ្នានៅពេលដែលគេហៅឈ្មោះរបស់យើងនឹងមានការ reflect មានថាការចាប់អារម្មណ៍លឿនជាងមុននៅពេលដែលយើងហៅឈ្មោះរបស់អតិថិជនបានដូចគ្នាមានន័យថាអតិថិជនគាត់បានចាប់អារម្មណ៍ថាយើងនឹងទុកគាត់ជាមនុស្សសំខាន់ដោយសារយើងអាចចាំឈ្មោះគាត់បានអញ្ចឹងគាត់នឹងមានអារម្មណ៍ថារៀងស្និទ្ធស្នាលមួយយើងបើយើងអត់ចាំឈ្មោះគាត់ទេរៀងទីតិចអញ្ចឹងធ្វើឲ្យគាត់អត់អាចសម្រេចចិត្តធ្វើការទិញលឿននេះពាក្យទី2គឺពាក្យថា new ពាក្យថ្មីនិយាយទៅសូម្បីអ្នកណាក៏ដោយគាត់ចង់តែបានរបស់ថ្មីអ្វីដែលថ្មីគឺគាត់ត្រេកត្រអាលចង់មើលចង់ដឹងចង់បានប៉ះដូច iPhone ចេញមកដំបូងអញ្ចឹងឃើញអត់គ្រាន់តែ iPhone ថ្មីចេញមកភ្លាមទាំងអស់គ្នាចាប់ផ្ដើមមានអារម្មណ៍ចង់បានវាភ្លាមហ្មងអញ្ចឹងយើងត្រូវប្រាប់គាត់ថាបងផលិតផលនេះគឺផលិតផលថ្មីទំនំចូលឯងហើយវាគុណភាពល្អលើសអាមុនទៀតអញ្ចឹងធ្វើឲ្យគាត់នឹងធ្វើការសម្រេចចិត្តបានលឿនជាងមុនពាក្យទី3នោះគឺពាក្យថា now ឥឡូវនេះបងប្រសិនជាបងឯងធ្វើការទិញទំនិញឬក៏សេវាកម្មយើងឥឡូវនេះបងឯងនឹងទទួលបានការ discount ឬក៏បងឯងទទួលបាននៅការទិញមួយថែមមួយជាដើមអញ្ចឹងគាត់នឹងធ្វើការសម្រេចចិត្តទិញឥឡូវហ្នឹងឯងឬក៏យើងអាចប្រាប់គាត់ថាបងបើសិនជាបងឯងអត់បានទិញឥឡូវនេះទេស្អែកបងឯងអត់អាចទិញទំនិញឬក៏សេវាកម្មហ្នឹងបានទៀតទេគឺអស់ត្រឹមថ្ងៃហ្នឹងហើយអញ្ចឹងបងឯងបើអត់សម្រេចចិត្តទេគឺអាលីងហើយតាក់ទងជាមួយនឹងផលិតផលមួយហ្នឹងពាក្យទី4ពាក្យថា free ជាទូទៅអ្នកណាក៏ចូលចិត្តពាក្យ free ដែរសូម្បីតែយើងនៅពេលគេឮគេថា free អញ្ចេះ free ចុះយើងសប្បាយចិត្តដែរយើងក៏មានត្រូវតែមានអ្វីដែលចង់ចិត្តរបស់គាត់ឲ្យសម្រេចចិត្តលឿនបើសិនជាបងឯងទិញផលិតផលយើងឥឡូវនេះ2ឈុតយើងនឹងធ្វើការ free ដឹកជូនបងដល់កន្លែងភ្លាមអញ្ចឹងយើង free ដឹកជូនគាត់ឧទាហរណ៍បើសិនជាបងឯងទិញអស់ចំនួន6ឈុតខ្ញុំនឹង free 1ឈុតជូនបងអញ្ចឹងគាត់នឹងមានអារម្មណ៍ថាគាត់នឹងត្រូវការសម្រេចចិត្តឲ្យលឿនជាងមុនហើយព្រោះទទួលបានរបស់ free ផុតថ្ងៃហ្នឹងលែងបាន free បាត់អញ្ចឹងគាត់នឹងធ្វើការសម្រេចចិត្តបានលឿនជាងមុនហើយពាក្យចុងក្រោយនោះគឺពាក្យថា secret អាចកំបាំងកន្លែងនេះគឺចង់ប្រាប់អ្នកទាំងអស់គ្នាថាមនុស្សចូលចិត្តស្ដាប់ពាក្យអាចកំបាំងណានៅពេលដែលយើងប្រាប់គាត់ថាបងតម្លៃមួយនេះលក់ឲ្យតែបងឯងមួយគត់ខ្ញុំអត់ដែលប្រាប់អ្នកខ្ញុំអត់ដែលលក់ឲ្យគេក្នុងតម្លៃមួយហ្នឹងទេអាហ្នឹងជាអាចកំបាំងមួយយើងណាបងឯងកុំឲ្យគេដឹងឲ្យសោះតាក់ទងមួយតម្លៃមួយហ្នឹងណាអញ្ចឹងអានេះគឺជាអាចកំបាំងរវាងយើងបងឯងកុំប្រាប់គេហើយបងឯងទិញឥឡូវហ្នឹងគឺបានតម្លៃហ្នឹងហ្មងហើយនិយាយទៅពិសេស special ហ្មងសម្រាប់បងឯងអញ្ចឹងគាត់ចាប់ដើមគិតគាត់មានអារម្មណ៍អញ្ចឹងគាត់នឹងធ្វើការសម្រេចចិត្តបានលឿនជាងមុនហើយអញ្ចឹងពាក្យទាំង5នេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយកទៅប្រើដើម្បីទទួលបានជាប្រយោជន៍ដើម្បីឲ្យអ្នកទាំងអស់គ្នាអាចលក់នៅផលិតផលឬក៏សេវាកម្មរបស់អ្នកទាំងអស់គ្នាបានលឿនជាងមុនបាទសូមអរគុណ